អ្នកដែលគេមិនបានធ្វើហើយគេចាំតែចំណែនសូម្បីតែកីឡាករយើងទទួលមេដាយមាសថ្នាក់ពិភពលោកថ្នាក់តំបន់គេក៏មិនដែលអបអរសាទរទេដូចជាកីឡាមេដាយមាសទី1នៃកីឡាអាស៊ីយើងត្រូវរងចាំ60ឆ្នាំទៅបានមេដាយមាសនេះថ្ងៃមុនយើងបានមេដាយមាសដូចជា3ពីការប្រកួតអាស៊ីសួរថាក្រុមប្រឆាំងនេះដែល congratulation ជាមួយនឹងកីឡាគាត់ទៅបានបានចូលជាបេតិកភណ្ឌពិភពលោកគេក៏មិនអបអរសាទរដាក់កបោព្រៃគប់ចូលបេតិកភណ្ឌពិភពលោកគេក៏អត់អបអរសាទរតើគេអាចខ្លាយទៅជាមេដឹកនាំកម្ពុជាបានឬអត់បើត្រង់តែប៉ុណ្ណឹងណាពួកបីនឹងមានការណាក៏ដោយរឿងអត់តែសុទ្ធតែជារឿងជាតិគួរតែត្រូវបានអបអរសាទរស្វាគមន៍ប៉ុន្តែពួកគេខ្លាចអបអរសាទរទៅជាការលើកកម្ពស់តួនាទីរបស់គណៈបព្វជិជនជាការលើកតួនាទីមុខមាត់របស់ហ៊ុនសែននេះទៅគិតឆ្កុយយន្តវិញបើបានតែជុលហើយអ្នកឯងមិនបាច់ចាំទេតែមកជីវិតអ្នកឯងក៏មិនបានធ្វើនយោបាយរដ្ឋឯងចាំទៅអ្នកឯងចាំមើលទៅមានអ្នកតែណាមួយឬគេនិយាយឲ្យខ្ញុំមកគេថាលោកហ៊ុនសែនហាក់ដូចជាកំពុងជំរុញកូនប្រុសច្បងហើយឡើងទៅនយោបាយរដ្ឋប៉ុន្តែចំពោះមុខនេះហាក់ដូចជាมันមានសញ្ញាណាអំពីការរុញឲ្យកូនប្រុសនឹងធ្វើនយោបាយរដ្ឋទេខ្ញុំគួរទៅប្រាប់អស់លោកអ្នកថាបើឪវាកំពុងធ្វើហើយខ្ញុំអត់ដណ្ដើមទៅអីជួយឈរដែរវាទៅសេវាមិនលោស៊ីកវាមិនលោស៊ីកវាដូចជាឃើញបាយបាយនេះដូចជាមិនឃើញមានសញ្ញាអំពីការអាហ្នឹងរុញឲ្យកូនប្រុសធ្វើនយោបាយរ៉ាំរ៉ៃគឺទៅជាចុះបើអើវាកំពុងធ្វើមកដណ្ដើមទៅអីសមាជិកគណៈបព្វជិជនទាំងអស់មានការចាំបាច់ដើម្បីដណ្ដើមពឹសយកតំណែងនយោបាយរ៉ាំរ៉ៃពីហ៊ុនសែននៅពេលដែលការឃោសនាបោះឆ្នោតប្រើឈ្មោះហ៊ុនសែនដើម្បីឃោសនានោះពិតជាគ្មានការចាំបាច់ធ្វើរឿងនេះទេនៅក្នុងក្រដាសបព្វជិជនអត់មានអារឿងដដើមបច្ចេកទេសអញ្ចឹងអញ្ចឹងហើយប្រទេសរបស់យើងគឺជាប្រទេសប្រជាធិបតេយ្យខ្ញុំមិនដឹងថាផុសវាសនាកូនប្រុសរបស់ខ្ញុំយ៉ាងម៉េចទេបើគេមានលទ្ធភាពគេជាប់ឆ្នោតហើយគេទៅទៅមិនមិនខ្ញុំមិនចង់ឲ្យកូនប្រុសរបស់ខ្ញុំចូលពាក់ព័ន្ធទេនឹងនយោបាយទេ
ក៏ប៉ុន្តែយើងហាមគាត់គេក៏អត់បានដែរខ្ញុំអត់ចង់ឲ្យចៅរបស់ខ្ញុំចូលប្រព័ន្ធប៉ុន្តែបាយជាគេមករៀននយោបាយសួរម្សិលអពុកធំវិញគួយសួរពីពេកយោអីពលិតិកចៅអញយកគ្រឹះនយោបាយរួចហើយបានគេចាប់ប្រើចូលទៅរកជំនាញដល់ទីទៀតអានោះក៏មិនត្រូវម្យ៉ាង